បាទសួស្តីពុកម៉ែបងប្អូនបាទឥឡូវខ្ញុំធ្វើវីដេអូកោះវឹកចែកជូនបងប្អូនទាំងអស់គ្នាទៀតហើយបងប្អូនបាទបាទនេះកំប៉ុងវឹកដែលត្រូវរង្វាន់បងប្អូនបាទសិនបងប្អូនណាចង់ទិញវឹកដែលត្រូវរង្វាន់មួយកំប៉ុងពីរកំប៉ុងទៅ 50,000 ឯណាបងប្អូនបាទមានតាំងពីរកំប៉ុងពេលច្រើនពីរកំប៉ុងមកកំប៉ុងត្រូវច្រើនបងប្អូនតែនេះប្រហែលជាត្រូវរង្វាន់ធំហើយបងប្អូនព្រោះសារមុនត្រូវ 50,000 ណាបងប្អូនបាទនេះបងប្អូនមើលហើយបងប្អូនបាទនេះប្រាក់សញ្ញាវាដែលត្រូវរង្វាន់បងប្អូនបាទនេះនេះវើកយើងមានស្នូតចំក្រាស់ក្រាហ្នឹងមកបាទហ្នឹងរង្វាន់ធំហ៎បងប្អូនបាទនេះបាទនេះកំប៉ុងវើករបស់យើងបងប្អូនបងប្អូនពិនិត្យមើលច្បាស់យើងអត់មានចាំបាច់ចាំលេខកូដឬអីទេបងប្អូនបាទយើងនេះយើងចំណាំអាស្នូតនេះបងប្អូនស្នូតមួយនេះបាទយើងអាចចំណាំស្នូតបងប្អូនបាទនេះចំក្រាស់ក្រាលក្បាលហ្នឹងមកបងប្អូនបាទនេះនេះវើករបស់យើងបងប្អូននេះនេះឆ្នោតចាំពុកលែងក្បាលឃើញអត់បងប្អូនបាទបាទឥឡូវកុំឲ្យវីដេអូកាន់ទៅវិញឥឡូវខ្ញុំចាប់ផ្ដើមកោះឲ្យបងប្អូនមើលហើយវីដេអូរបស់ខ្ញុំអត់បញ្ជាក់អត់កាត់តបងប្អូនបាទឥឡូវខ្ញុំធ្វើការកោះជូនបងប្អូនមើលបាទឥឡូវយើងចាំអ៊ុតគ្នាបងប្អូនបាទបាទឥឡូវខ្ញុំកោះឲ្យបងប្អូនមើលបាទបាទឲ្យចាំអ៊ុតបងប្អូនបាទបាទត្រូវហើយបងប្អូនត្រូវហើយបាទត្រូវហើយបងប្អូនឃីវឃីវហើយបាទនោះបាទត្រូវហើយត្រូវហើយបាទខ្ញុំអ្នកឯងវាក់កោះតិចបងប្អូនបាទអូបាទបងប្អូនត្រូវណាមួយកំប៉ុងបងប្អូនបាទពិតមែនហើយបងប្អូនត្រូវមែនហើយបងប្អូនបាទអូហូលុយមែនទេបងប្អូនឃើញអត់ភីច្រើនត្រូវមួយកំប៉ុងមែនបងប្អូនបាទនេះបាទអត់ងាយខុសបងប្អូនខ្ញុំទិញបាទត្រូវរហូតមកវើកនេះបងប្អូនមើលត្រូវមួយកំប៉ុងតែម្ដងបាទអស្ចារ្យមែនទែនបាទវីដេអូខ្ញុំអត់កាត់តបងប្អូនបាទនេះបងប្អូនមើលច្បាស់នេះអាស្នូតចំកវលកំប៉ុងបងប្អូនបាទនេះឃើញអត់បាទសញ្ញាចាំបងប្អូនកន្លែងផ្លាកសញ្ញាយើងត្រូវចាំបងប្អូនបាទបើមិនអញ្ចឹងទេវាជាហៀងទេបងប្អូនឆ្នោតវាជាហៀងឬមួយក៏ប្រឆាត់កវលកំប៉ុងបងប្អូនដឹងត្រូវហ្នឹងបាទបាទអរគុណច្រើនផ្នែកបងប្អូនដែលបានតាមដានវីដេអូរបស់ដល់ចប់បាទ